រឿងដែលអ្នកត្រូវចាំពេលដែលអ្នកដទៃនិយាយដើមអ្នកយើងរស់នៅក្នុងសង្គមសប្តាហ៍ថ្ងៃទោះបីយើងល្អប៉ុណ្ណាព្យាយាមអស់ពីលទ្ធភាពប៉ុណ្ណាស្មោះត្រង់ចំពោះមនុស្សក្បែរខ្លួនកម្រិតណាក៏ដោយក៏មិនអាចជៀសផុតពីត្រូវអ្នកដទៃនិយាយដើមពីក្រោយខ្នងនោះដែរពេលខ្លះមនុស្សល្អក៏មានអ្នកស្អប់មនុស្សអាក្រក់ក៏មានអ្នកស្រឡាញ់និងគាំទ្រពួកគេហេតុផលនោះគឺមនុស្សល្អមិនស្ថិតនៅក្នុងជំពូកមនុស្សអាក្រក់ដូច្នេះហើយការគិតរបស់មនុស្សមួយចំនួនមិនអាចយល់ពីមនុស្សល្អបានដែរចំណែកឯមនុស្សអាក្រក់នៅតែមានអ្នកស្រឡាញ់និងគាំទ្រហេតុផលក៏ព្រោះតែស្ថិតនៅក្នុងជំពូកមនុស្សដូចគ្នាដូច្នេះគេច្បាស់ជាយល់ពីគ្នាច្បាស់យ៉ាងណាមិញមានរឿង5យ៉ាងដែលអ្នកគួរតែចងចាំនិងដាស់តឿនខ្លួនឯងនៅពេលដែលមាននរណាម្នាក់និយាយដើមអ្នកនិយាយអាក្រក់ពីអ្នក1កុំខ្វល់ច្រើនពេកពីអ្វីដែលអ្នកដទៃគិតមកលើអ្នកជីវិតនេះមានភាពរញ៉េរញ៉ៃដូច្នេះត្រូវរស់នៅសម្រាប់ខ្លួនឯងទៅបានហើយកុំទុកឲ្យពាក្យមិនគប្បីរបស់អ្នកដទៃមកប៉ះពាល់ដល់អារម្មណ៍របស់អ្នកមនុស្សដែលនិយាយមិនល្អពីអ្នកក៏ព្រោះតែគេតែងតែមានគំនិតអវិជ្ជមានចំពោះអ្នកដូច្នេះវាក៏ជាសិទ្ធិរបស់គេទោះយ៉ាងណាអ្នកកុំបាច់ខ្វល់ច្រើនពេកអីសំខាន់ធ្វើខ្លួនឲ្យល្អទៅបានហើយ2គិតឲ្យបានម៉ត់ចត់មុនពេលអ្នកនិយាយឬតបតទៅកាន់ពួកគេពេលខ្លះវាជាអ្វីដែលអ្នកនិយាយដែលនឹងទាញអ្នកចូលទៅក្នុងបញ្ហាគ្រប់យ៉ាងនៅក្នុងជីវិតនេះគ្រប់គ្នាធ្លាប់ស្ថិតនៅក្នុងស្ថានភាពបែបនេះដូច្នេះសូមរំលឹកខ្លួនឯងគិតឲ្យបានច្បាស់មុននឹងនិយាយអ្វីមួយស្ត្រីដែលចេះបិទមាត់និយាយតិចច្បាស់ជាទទួលបានពរជ័យច្រើនក្នុងជីវិតចងចាំអណ្ដាតជាឫសនៃគ្រោះមាត់ជាទ្វារនៃលាភសំណាងត្រូវប្រយ័ត្នពាក្យសម្ដីរៀននៅស្ងៀមក្លាយជាមនុស្សមានប្រាជ្ញានិយាយក្នុងកម្រិតមធ្យមក្នុងរឿងចាំបាច់3អនុញ្ញាតឲ្យសកម្មភាពរបស់អ្នកនិយាយដោយខ្លួនឯងជំនួសឲ្យការបង្ហាញពីភាពត្រឹមត្រូវចំពោះពួកគេមនុស្សនឹងដឹងថាអ្នកជាមនុស្សបែបណាដោយអ្វីដែលអ្នកធ្វើមិនមែនអ្វីដែលអ្នកនិយាយនោះទេថាតើគេគោរពអ្នកឬអត់អាស្រ័យលើអ្វីដែលអ្នកធ្វើដូច្នេះត្រូវប្រយ័ត្នចំពោះទង្វើរបស់ខ្លួន4កុំបន្ទាបខ្លួនដោយពាក្យអាក្រក់ពីក្រោយខ្នងរបស់អ្នកមនុស្សឆ្លាតនឹងចេះវាយតម្លៃអ្នកដទៃដោយចិត្តសប្បុរសក្នុងជីវិតនេះតែងតែមានមនុស្សធ្វើបាបអ្នកនិយាយអាក្រក់ពីអ្នកជាការពិតណាស់អ្នកត្រូវការពារខ្លួនអ្នកប៉ុន្តែនោះមិនមានន័យថាអ្នកគួរសងសឹកនោះទេងើយឲ្យខ្ពស់ហើយរក្សាសេចក្តីសប្បុរសក្នុងខ្លួនអ្នកទៅបានហើយ5កុំប្រញាប់បកស្រាយការពិតនឹងត្រូវលាតត្រដាងនៅពេលណាមួយវាជាការរំខាននៅពេលដែលអ្នកដទៃប្រព្រឹត្តចំពោះអ្នកដោយអយុត្តិធម៌ហើយនិយាយនៅអ្វីដែលមិនមែនជាការពិតប៉ុន្តែកុំប្រញាប់ប្រញាល់បង្ហាញពីហេតុផលព្រោះអ្នកមិនបានធ្វើអ្វីខុសនោះឡើយវាជារបៀបដែលមនុស្សមានឥរិយាបថនិងអ្វីដែលពួកគេនិយាយឆ្លុះបញ្ចាំងថាពួកគេជាមនុស្សបែបណាដូច្នេះនៅពេលដែលពួកគេប្រព្រឹត្តហើយនិយាយអាក្រក់អំពីអ្នកអ្វីដែលមនុស្សឃើញគឺថាពួកគេជាមនុស្សប្រភេទណាអាក្រក់ឬល្អក៏នៅលើសម្ដីរបស់គេនោះ